ំស្រស់លែងគេបានទេណាមុំបងសុំអងវងគេគ្មានអ្វីល្អសម្រាប់អូនឡើយមនុស្សប្រម្នាក់នឹងមានប្រពន្ធហើយបើអូនបោះក្រោយមិនហ៊ួងពេលទេស្រឡាញ់អ្នកណាវាជាសិទ្ធអូនរូបបងមិនខួតប៉ុន្តែប្រវត្តិគេមិនសមទេកូនមានបួនដប់ស្រីរមកញ្ឆេកោតអូនជឿគេមិនជឿសងសាប្តីគេកុំបាំងបាបដាំងពុំងាប្រយ័ត្នមានពីម្ដនទីអូនណាលុយឡាតំណើបរំភើបហឺហាអូនកុំគិតថាវាអាចខិតទេបងបងអូនគិតត្រូវហើយណហើយតាមតាមចោលតែអូនគិតខុសតែជ្រើសយកគេទូអូនប្រឹងស្មារហូតដល់ស្លែក៏គ្មានន័យដែរគុំស្នេហ៍គេអីត្រូវហើយណហើយតាមកម្មចោតែអូនគិតខុសតែជ្រើសយកគេទូអូនប្រឹងស្មារហូតដល់ស្លែក៏គ្មានន័យដែរគុំស្នា